Yo សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំ23 Gaming ហើយត្រឹមថ្ងៃនេះយើងមកលេងហ្គេមចិញ្ចឹមមាន់ដើម្បីយកពងមកលក់OK ហ្នឹងហើយហើយសម្រាប់ហ្គេមនេះខ្ញុំលេងបានប្រហែលប្រហែលជា10នាទីដែរគឺបានប៉ុណ្ណឹងហើយហ្គេមហ្នឹងគឺអត់ពិបាកទេអ្នកនេះត្រូវទិញមាន់មកហើយដើម្បីយើងទិញមាន់ហើយយើងដើម្បីថាចិញ្ចឹមដល់ពេលដែលយើងដាក់ចិញ្ចឹមហើយយើងវានឹងឲ្យផលជាពងមកឲ្យយើងហើយនេះនេះឡើយខ្ញុំទិញហ្នឹងតែតានេះខ្ញុំមានលុយអញ្ចឹងខ្ញុំទិញហើយយើងទិញហើយយើងផ្គុំវាមកយើងជាន់អាកន្លែងនេះកន្លែងពណ៌លឿងខាងមុខខ្ញុំហ្នឹងមកដើម្បីផ្គុំផ្គុំវាហើយវានឹងបានមាន់ដែលបានពងច្រើនច្រើនហ្នឹងវាពងមួយយើងបាន1000 2000អីចឹងគេឥឡូវយើងថតទុកមួយសិនធ្វើតាមណាឥឡូវយើងនេះមកយើងប្រមូលពងហ្នឹងមកហើយអាប្រអប់នេះវាយើងមានលុយយើងបើកមកដើម្បីបានមាន់ល្អល្អយើងប្រអប់ហ្នឹងយល់ល្អយើងបើកតែយើងសំលុយបើកទៅវាល្អវាបានមាន់ល្អល្អច្រើនអញ្ចឹងបាទហើយដូចហ្គេមនេះអីយើងលេងទៅជាប្រភេទលក្ខណៈថាអង្គុយលេងជាជាយើងអត់ត្រូវការហត់នៅក្នុងការគិតដើម្បីធ្វើឲ្យច្រើនទេអញ្ចឹងហ្គេមនេះវាលេងមានតែជាជាអញ្ចឹងណាខ្ញុំសេរីហ្គេមអញ្ចឹងវាមិនខុសពីហ្គេម Brain Rot អីទេវាដូចគ្នាទេគ្រាន់តែថាវាបែបផ្សេងផ្សេងគ្នាអញ្ចឹងហើយមាន់ខ្ញុំគឺវាបានរៀងក្រែលហើយនេះដូចខ្ញុំអញ្ចឹងមកទិញឲ្យជន់ផ្គុំមកនេះដូចថាខ្ញុំមានលុយច្រើនទេខ្ញុំទិញអាកន្លែងម្ដងបាន25បើអ្នកនេះចូលលេងដបងដបងទេអ្នកនេះទិញអាកន្លែងម្ដងមួយម្ដងមួយទៅមួយវាដូចជាតែដបងដូចជា10 20កាក់ដល់20ដុល្លារអញ្ចឹងទេវាអត់ច្រើនទេហើយហ្នឹងហើយនេះកន្លែងយើងយកលុយហើយលុយឲ្យទិញទៀតមកយើងមិនបញ្ចូលមក OK ហើយឥឡូវយើងប្រមូលពងមកស្ទុះសិនដូចយ៉ាការពងធំនោះវាមិនបានមួយ1000អញ្ចឹងយើងប្រមូលបានហើយយើងយកវាដើម្បីទៅឲ្យខាងនេះខាងសែលនេះគេលក់ឲ្យយើងពេលគេលក់ឲ្យលុយវានឹងឡើងមកខាងនេះOK ហើយកន្លែងនេះគឺយើង up វាមកបាទ up វាមក OK វាគុណបានច្រើនឥឡូវរៀងតាក់តិចតិចហើយបាទឥឡូវយើងប្រមូលពងសិនមកហើយត្រាគេមានដែរខ្ញុំនឹងលេងញ៉ាំនេះអញ្ចឹងខ្ញុំអត់ទាន់គ្រប់លុយទេដោយសារវាត្រូវការលុយចំនួន26000ដុល្លារអញ្ចឹងខ្ញុំមានតែលក់សិនមកលក់ដើម្បីយកលុយឲ្យគ្រប់ OK ឥឡូវខ្ញុំទៅបាន24000ទេ OK 26000ហើយបើកមកចាំមើលបានអីដែរ OK បានមុនអាកម្រិតល្អរបស់ខ្ញុំហ្នឹងចាកម្រិតល្អរបស់ខ្ញុំវាមាន3អីអញ្ចឹងខ្ញុំនឹងគុំវាចាំមើលតើបានអីអញ្ចឹងឥឡូវយើងប្រមូលពងសិនមកចាំយើងគុំវាតាមក្រោយ OK ចឹងអាពងហ្នឹងធម្មតាគឺយើងបាន1100ឥឡូវយើងគុំវាមក OK បាទមិនកវែងបាទហើយយើងមើលតែយើងរើសពងមកហ្នឹងបានបាន OK បាន4000បាទអញ្ចឹងយើងចំណេញបើសិនជាយើងទុកអាមុនហ្នឹងឲ្យវានៅ3គឺវាបានតែ3300ទេដោយសារមួយវាបាននេះតែដល់ពេលដែលយើងផ្គុំវាចូលមួយគឺវាបាន4000អញ្ចឹងវាចំណេញឲ្យយើងដល់តែ300 OK ហ្នឹងហើយបើសិនជាគ្នាយើងលេងគឺយើងផ្គុំចឹងហើយល្អហើយសម្រាប់វីដេអូនេះដែរគឺខ្ញុំមានតែប៉ុណ្្នឹងទេOK bye.